ថ្ងៃនេះគឺយើងមានអវ៉ាន់នឹងមិចចូលគ្នាបាទលក្ខណៈថាពីរកេសតែម្ដងបាទមាន Note 10 Plus មាន S21 Ultra S20 Ultra បាទ S21 Plus ក៏យើងមានដែរតម្លៃក្រោមមួយទី40មែនតើបាទទូបញ្ចូលស្តុកថ្ងៃហ្នឹងទេនិយាយទៅមកទាំង3កេសតែម្ដងអតិជនទាំងគ្នាបាទ S21 Ultra ក៏មាន S20 Ultra ក៏មានដែរហើយអតិជនឆ្លាញ់មួយណាអាច screenshot បានបាទបងប្អូននឹង reply ដូចគ្នានិយាយទៅអានេះគឺជាប្រភេទមកទឹកសំណុំស៊ីនពីអាមេរិកចំតែម្ដងបាទជាម៉ាស៊ីនអាមេរិកទាំងអស់បាទអត់មានម៉ាស៊ីនកូរ៉េទេហើយអតិជនចង់បាន S22 5G ក៏មាននិយាយមកខ្លីទៅគឺ Samsung ចាប់ពី S21 ដល់ S25 តែម្ដងបងប្អូនទាំងគ្នាបាទមកទឹកសំណុំស៊ីនមានទាំង256មានទាំង 512G អញ្ចឹងអតិជនឆ្លាញ់មួយណាបាទអាច screenshot បានបាទបងប្អូននឹងឆ្លើយតបដូចគ្នាតម្លៃគឺក្រោមមួយទី40មែនតើបាទយកទៅធានា3ខែបាទពីហាង K1 បាទមានបញ្ហាផ្លាស់ប្ដូរដើមថ្មីអញ្ចឹងអតិជនចង់បានដូចបងបញ្ជាក់អញ្ចឹងបាទវាមានច្រើនពេកបាទអាច screenshot បានឬក៏បាទ chat មក page មក K1 Phone Shop បាទ Facebook បាទហើយ Telegram 096 7 5ដង55 500ដុល្លារជាងឲ្យទៅបាទអាចសិក្សាយកបានបងប្អូនទាំងគ្នាអានេះជាប្រភេទចុងក្រោយអតិជនទាំងគ្នាបាទ S25 នៅ 5G បាទ Samsung S25 នៅ 5G 99ដូចថ្មីបាទអត់មានក្រែ98ទេ500ដុល្លារជាងមកនេះបាទ500ដុល្លារជាងទេបាទលក្ខណៈថាលក់អាចថាលៀងស្តុកក៏ថាបានដែរបងប្អូនទាំងគ្នាហើយយើងមានតែប៉ុណ្្នឹងដើមណាយើងមាន3ពណ៌បាទពណ៌សពណ៌ natural ហើយនិងពណ៌ស្វាយខ្លាញ់មួយណាបាទយកមួយនឹងទៅបាទ99ដូចថ្មីមកគឺរើសបិទភ្នែកបាទអត់មានក្រែ98ទេអញ្ចឹងបងចង់បានមែនតើបាទសូមមកលឿនតិចមកតិចជននេះបាទវាយដូក៏មានបងមលុះក៏មានដែរហើយបងដាក់ថងកុំឲ្យឆ្កូតទេបាទទាំងគូសាកទាំង body 99ទាំងអស់បងប្អូនទាំងបាទជាប្រភេទចុងក្រោយបាទត្រកូល Samsung បាទ S25 5G Snapdragon 8 Elite ធំថ្មដូចជា4000ជាងហើយ RAM 12G បាទ RAM 12G ទៀតបងប្អូនបាទ Grade A នេះគឺ99ដូចថ្មីអតិជនឆ្លាញ់មួយណាបាទយកមួយនឹងទៅបាទមាន3ពណ៌បងប្អូនទាំងគ្នាហើយមានគ្រឿងមកពេញឲ្យមួយទៀតបាទអញ្ចឹងអតិជនដែលចង់បានមែនតើបាទសូមលឿនតិចមកបាទ Telegram 096 75ដង55ឬក៏ add Facebook បានបាទ K1 Phone Shop បងប្អូនទាំងគ្នាបាទ Facebook page ណាអានេះគឺ 256G បាទមិនមែន 128G ទេបាទមានពណ៌ខ្មៅមានពណ៌ប៉ារ៉ាមានពណ៌ឈូកហើយតម្លៃតែ633ទេបងប្អូនទាំងគ្នា633ដុល្លារទេបាទ 256G RAM 16G ស៊ីន Master តែតួទេបាទអាចមើលទាំងអស់គ្នាបានទៅអត់ទាំង save ទាំងអីគឺបងប្អូនហ៊ាននិយាយថាស្ទើរតែតួទេបាទអត់មានកពិតកពីទេបងប្អូនទាំងគ្នាបាទអេក្រង់ស្អាតខ្ចីញញតែម្ដងបាទ633 633ទេបាទយើងមានច្រើនគ្រាប់ដែរប៉ុន្តែបងប្អូនហាញតែ4ដើមឲ្យមើលទេបាទនេះពណ៌រៀងប៉ារ៉ាបាទពណ៌ប៉ារ៉ានេះក៏633ដែរបាទជាម៉ាស៊ីន USA បាទមិនមែនម៉ាស៊ីនរប៉ុន RAM 8G ទេ SIM 2 grade A ដកបាទ grade A ដកគឺស្ទើរតែតួទេបងប្អូនទាំងគ្នាបាទចុះតម្លៃមានតែមួយធឺណា633បាទ633ទេហើយជំរឿសមួយទៀតបាទជំរឿសមួយទៀតទៅចូលទៅចង់បានអាស្អាតដូចថ្មីដូចជាខុសគ្នាតិចតួចទេបងប្អូនបាទខុសគ្នាតិចតួចទេបាទ256ដូចគ្នាអញ្ចឹងប្រិយមិត្តចង់បាន256 RAM 16G បាទមិនទាន់ប្រើស្រុកខ្មែរស្រួលបួបាទអាចមើលហាង K1 បាន 256G ទាំងអស់បាទ633 633បាទឲ្យគ្រឿងមកពេញ warranty 3ខែបាទមានឆ្នាំងសាមាន case មាន skin ហើយធានា3ខែបាទអ្វីសំខាន់ហ្នឹងគឺធានា3ខែបាទមានបញ្ហាផ្លាស់ប្ដូរដើមថ្មីអត់ជួជួយមួយទេបាទអញ្ចឹងបងប្អូនចង់បានពណ៌ណាបាទយកពណ៌ហ្នឹងទៅបាទពណ៌សក៏មានដែរពណ៌ប៉ារ៉ាបាទពណ៌ឈូកហើយនិងពណ៌ខ្មៅតម្លៃបិទលើនឹងស្រាប់ស្រាប់តែម្ដងបាទទាំង body ទាំង shape ទាំងអីហ្នឹងអតិជនអើយបាទអានេះមិនសូវមានកន្លែងស្ទើរទេមកនេះបាទ iPhone 13 Pro Max បាទយើងលក់តែ99%ទេហើយទុំថ្មក៏បាន8ជាង9ជាងហើយដែរតម្លៃក៏មានលាក់លៀមអតិជនដែរអតិជននេះបាទ99%សឹងតែដូចថ្មីបាទលក់ឲ្យតែ445ទេបាទ445ទេហើយស្រឡាញ់ពណ៌ណាក៏យើងមានដែរបាទបងប្អូនបង្ហាញតែពណ៌ blue ហ្នឹងទេអញ្ចឹងអតិជនដែលចង់បានមែនតែនបាទ445បាទ445ទេបាទយក99មកទៅបាទអាចខុសគ្នាតិចតួចទេតម្លៃហើយអាម្ដើមនេះគឺ grade A ដក grade A ដកនេះ400ជាងតិចតួចមែនតែនមកនេះបាទ400ជាងតិចតួចមែនទេបាទ 128G ក៏មាន256ក៏មានដែរអញ្ចឹងតម្លៃប្អូនមានតែ2ធឺទេបាទ99ដូចថ្មី445ឲ្យទៅហើយអា98ស្ទើរតែតួហ្នឹងបាទលក់ឲ្យតែ400ជាងទេបងប្អូនទាំងមានគ្រឿងមកពេញធានា3ខែអញ្ចឹងអវ៉ាន់ K1 គឺសឹងតែមើលសឹងតែមិនចង់ដឹងបាទ grade A គឺប្រាប់តែ grade A ចំចំតែម្ដងប្រិយមិត្តទាំងគ្នាបាទអាចមើលបានណាបាទចង់បានពណ៌សបាទចង់បានពណ៌ blue ចង់បានពណ៌ black ក៏យើងមានដែរអញ្ចឹងតម្លៃចាប់ពី400ជាងឬក៏445បាទ445ហ្នឹងគឺ99ដូចថ្មីបាទ99ដូចថ្មីបងប្អូនគ្នាបាទអាចមើលបានបាទហើយតម្លៃនេះគឺគ្មានទេបាទប្រវត្តិបុកថ្មខាត់កញ្ចក់បាទដូរអេក្រង់ដូរកម្រិតកាមេរ៉ាហ្នឹងតិចជននេះបាទអត់មានរវត្តទេអញ្ចឹងយើងលក់ promotion តែប៉ុណ្្នឹងដើមណាបងប្អូនគ្នាបាទ400ជាង445បាទមានគ្រឿងមកពេញបាទមាន case មានឆ្នាំងសាកមាន skin និយាយទៅមក set ជូនម៉ួយតែម្ដងមកហើយអវ៉ាន់យើងគឺច្រើនមែនតើបាទមកកញ្ចែនោះទៀត។